ថាឥឡូវនេះដល់ឆ្នាំចដល់ឆ្នាំចណាលោកអ្នកកើតឆ្នាំចហ្នឹងយ៉ាងម៉េចទៅមនុស្សកើតឆ្នាំចប្រាប់តោះមនុស្សសំណាងមនុស្សសំណាងគេហៅមានមិនបាច់ប្រឹងប្រឹងតិចបានផលមកច្រើនប៉ុន្តែខ្វះអ្នកយល់ចិត្តមនុស្សកើតឆ្នាំចចិត្តល្អណាស់បាទបន្ទុកលុយនៅខ្លួនមានប្រមាណក៏ត្រូវទៅវិញអស់ដែរចោកតែបាញ់ចាញ់តែបោកគេទេបាទគេបោកផងប៉ៅគេស៊ីផងអីផងអីផងចឹងទៅអស់រលីងចឹងទៅអ្នកកើតឆ្នាំចប៉ុន្តែមិនអីទេមនុស្សនេះទេវតាប្រទានពរកើតទុកយ៉ាងណាលំបាកយ៉ាងណាក៏មិនអីដែរប៉ុន្តែចរិតនៅក្មេងរហូតមិនងាយធំទេនៅតែក្មេងហើយបើស្រឡាញ់អ្នកណាស្រឡាញ់អស់ពីឆ្អឹងប៉ុន្តែបើស្អប់អ្នកណាស្អប់ដល់ឆ្អឹងដែរហើយស្រឡាញ់អ្នកណាស្រឡាញ់ផ្លែតដែរតែឈប់ស្រឡាញ់លែងស្រឡាញ់គេហៅប្រុសចិត្តសាវ៉ាស្រីចិត្តចុងស្រលប៉ុន្តែមកចំនួនទេណាមិនមែនទាំងអស់គ្នាទេមានអ្នកគេស្មោះមានអ្នកគេល្អដែរហើយបើនិយាយពីជោគជតារាសីឥឡូវហ្នឹងផិតផោយផិតផោយមួយខែ100ចាយចុងខែជពាក់គេ20រៀលបាត់ហើយណោះកើតទុកម្បាក់ចិត្តខ្វះអ្នកយល់ចិត្តទឹកមាត់ឥឡូវសាបដូចទឹកទលេញាតកុំសូវសបោដែរដោយសារអុយឡប់អប់លុយគេមិនសូវរាប់អានចឹងកុំខ្វល់ឥឡូវសំគាល់ទុកអាណាដែលមិនរាប់អានទេយើងអត់លុយចាំយើងមានលុយយើងកុំរាប់វាវិញណាបាទហើយស្រឡាញ់បងស្រឡាញ់ប្អូនណាជួយយកអាសាគេប៉ុន្តែគេមើលមិនឃើញមានលុយឲ្យគេខ្ចីមានលុយជួយគេដល់ពេលយើងត្រូវការអត់មានណាជួយសោះមិនសពអញ្ចឹងណាបាទហើយរឿងមួយទៀតលោកអ្នកកើតនៅឆ្នាំចហ្នឹងឥឡូវហ្នឹងស្នេហាបើមានត្រូវប្រយ័ត្នប្រយ័ត្នមានអ្នកទី3មកជ្រែកហើយការងាររកស៊ីកុំទុកចិត្តគេណាបាទប្រយ័ត្នប្រយ័ត្នគេស៊ីកេងប្រវាញ់លើប្រយ័ត្នគេគេហៅថាគេនាំគ្នាក្បត់ធ្វើស៊ីណាបាទហើយរឿងលុយកាក់អត់សូវចូលទេចាញ់ទៅវិញច្រើនណាស់ឥឡូវហ្នឹងកុំអាលធ្វើមុខរបរថ្មីកុំអាលលោភលន់មានរឿងអីលាក់កាឲ្យចិត្តណាមាត់ហ្នឹងកុំសូវនិយាយច្រើនពេកប្រយ័ត្នបែកកាបែករឿងខាតបង់ផលប្រយោជន៍ចឹងមានរឿងច្រើនទៀតឆ្នាំចជួបប្រទេសប៉ុន្តែអត់អីទេគេថាចុងឆ្នាំល្អវិញអ្នកកើតឆ្នាំចប៉ុន្តែគាត់ឥឡូវនេះរៀងស្មុកស្មាញបន្តិចធ្វើអីក៏ខុសធ្វើអីក៏មិនសូវត្រូវដែរណាបើចវាយនេះគេឲ្យរឿងរហូតឯងធ្វើអីក៏ខុសដែរហើយបើមានស្នេហាប្រពន្ធប្រច័ន្ទប្តីរោរឿងរហូតអញ្ចឹងណាអ្នកកើតឆ្នាំចប៉ុន្តែមិនអីទេទ្រាំឲ្យឆ្លងឲ្យផុតទៅមិនអីទេណាលំបាកនឹងបន្តិចទេកើតទុកក៏បន្តិចដែរសំណុកវាយូរបាទអត់អីទៀតណាចឹងជូនពរឲ្យសំណាងល្អឲ្យជោគជ័យហើយបើគិតថាខ្លួនឯងស្មុគស្មាញធ្វើអីមិនត្រូវទេលៀងសើយលៀងអីចេញទៅណាបាទហើយលៀងយ៉ាងម៉េចអីឆាតចូលភេកលោកគ្រូទៅលោកគ្រូណែនាំជួយឲ្យល្អឲ្យជោគជ័យឡើងវិញណាប៉ុន្តែកុំឲ្យលុយគេខ្ចីហើយក៏កុំទានលុយគេដែរហើយក៏កុំខ្ចីលុយគេដែរណាប្រយ័ត្នការស្មើដើមដើមស្មើការអស់ផ្លង់ផ្ទះណាបាទបច្ចៈប៉ុណ្ណឹងឯងខ្លីខ្លីណាខ្លីខ្លឹមឆាប់ចប់ណាកូនណាបាទអញ្ចឹងអរគុណណាសូមគោរពលាប៉ុណ្ណឹងចុះបាទ